មួយហ្នឹងមែនដែលនាំឯនេះអញរត់ចេញផ្ទះ បងយ៉ារ៉ូជាមនុស្សល្អមែន អេនេះមិនអត់ចេះស្ដាប់គ្នាអញ្ចឹងអូនឯងឃើញបងពងរវល់ទេ ថោកថោកខ្លាំងណាស់សំដីស្មោះក្រុមអញ្ចឹងក៏លោកឯងនិយាយចេញមកដែរ បងយ៉ារ៉ូហើយណា រូបរលអូនអូស្រឡាញ់មិនកើតទេ បងយ៉ារ៉ូអញខ្ញុំសុំនៅផ្ទះបងឯងមួយរយៈណាដោយសារខ្ញុំឆ្លងមួយបងដាខ្លាំងហ៎ហើយខ្ញុំអត់មានកន្លែងត្រូវទៅផង មានអីអានេះអូនឯងអាចនៅនឹងបានតាព្រោះអីផ្ទះនេះក៏អត់មានអ្នកនៅដែរ អរគុណបងយ៉ារ៉ូឯណាដែលមិនដែលបោះបង់ខ្ញុំចោល ឲ្យបងបោះបង់អូនឯងទៅណាបើពួកយើងមិនមែនអ្នកដតីប៉ុណ្ណឹងឃើញពួកយើងជាសង្សារនឹងគ្នាហូយកុំតែគិតរឿងអត់ប្រយោជន៍ច្រើនពេកទោះយ៉ាងណាក៏មានបងម្នាក់ដែលនៅមួយអូនឯងដែរ បងយ៉ារ៉ូជាមនុស្សល្អមែន បងសន្យាថាមិនធ្វើអូនឯងបាក់ចិត្តទេបងនឹងមើលថែផ្លូវចិត្តអូននិងផ្លូវកាយអូនឲ្យល្អ ដូចមិនចេញកិនអ្នកផ្សេងគេប្រាប់មិនតទូការពិតបែបិទភ្នែកស្រឡាញ់មនុស្សខូ អូយមិនខកលើកហើយធ្វើស្អីគេដល់ណាហើយមិននៅខំលើកចឹងអេនេះ រមួយនឹងនៅជំនាញចង់ឈ្នះគ្រប់គ្នាជឿថាគេឈប់សាវ៉ា អឺភីងហួភីងហួបងឯងមានឃើញអេនេះអត់ បងអញមកសួរពួកខ្ញុំពួកខ្ញុំមិនដឹងបងក្រែងហួងថ្ងៃបងអញនៅមួយឯនេះទៅ គឺបងជាមួយនឹងអេនេះយកមិញឆ្លោះគ្នាហ្នឹងណាបងក៏ច្រត់ដៃទៀតអេនេះមកកភ្លៀងឥឡូវនេះគេរត់ចេញពីផ្ទះហើយដល់ឥឡូវនេះគេអត់ទាន់ចូលផ្ទះវិញទេបងបាក់ចិត្តណាមិនដឹងទៅរកគេនៅណាទេ ថាម៉េចបងឯនេះរត់ចេញពីផ្ទះហើយមួយរយៈហ្នឹងខ្ញុំមិនដែលឃើញឯនេះមករៀនដែរបង ឬមួយឯនេះចាញ់បោកប្រុសម្នាក់ហ្នឹងដឹង ហួរកុំនិយាយចឹងណាប្រយ័ត្នមានរឿងកាន់តែធំទៅធំទៅ ពួកណៃមានរឿងអីលាក់បងមែនអនឯងប្រាប់បងមកណាពួករឿងដល់ដំណាក់កាលហ្នឹងអីបងអត់ចង់ឲ្យបងស្រីបងណាលងខ្លួនជាងហ្នឹងទៀតទេគឺ បងគឺអញ្ចេះបងថ្ងៃមុនណាខ្ញុំឃើញឯនេះឡើងឡានទៅជាមួយប្រុសម្នាក់ហើយមើលទៅខ្ញុំឃើញឯនេះដូចជាទុកចិត្តគេដល់ហើយតែមិនស្គាល់គ្នាសោះបងប្រហែលជាឯនេះចាញ់ពាក្យលួងលោមគេដឹងបង មនុស្សប្រុសមនុស្សប្រុសម្នាក់ហ្នឹងបងក៏ធ្លាប់ឃើញគេជូនអីនេះមកផ្ទះដែរប៉ុន្តែពេលហ្នឹងយប់ពេកបងមើលមុខគេអត់សូវច្បាស់ទេតែឥឡូវនេះហ่าបងទៅរកអីនេះសិនហើយបើសិនជាពួកណៃបានដំណឹងអីពីអីនេះចាំជួយប្រាប់បងផងណាអញ្ចឹងបងទៅសិនហើយណា អត់អីទេបងបើខ្ញុំបានជួបអេនីខ្ញុំទៅប្រាប់បងឯងភ្លាម អញ្ចឹងបងទៅហើយណា ហ្នឹងហើយបងហ្នឹងហើយ បាទបងបាទ ប្រខូចដឹងរួចហើយថាបែបណាតែ អេនីអេនីមិនក៏ហែងភ្លិតភ្លិនដល់ថ្នាក់ហ្នឹង មិនដឹងរកឯនេះនៅណានេះ អេនេះអេនេះហើយនៅណាហើយមានដឹងថាបងបារម្ភពីហើយអត់ មិនកើតទេវិញចិត្តតែមួយតែស្វែងត្រឹមការសំដែងគេយកពីឯងមក មេមេមេ ហាហា អឺខ្ញុំយកឯកសារស្តុកអវ៉ាន់ឲ្យមីឯងមើលជួយសញ្ញាផងអឺមេមិនភ្លឹកភ្លឹកចឹងអារម្មណ៍មិនសូវល្អមែនមានរឿងអីប្រាប់សូហ្វីមើល មួយរយៈនេះខ្ញុំមានបញ្ហាតិចតួចហ្នឹងណាសូហ្វីអឺសូហ្វី បាទ ខ្ញុំប្រាប់សូហ្វីតាមត្រង់ចុះណាមួយទៀតសូហ្វីឯងណាធ្វើការមួយខ្ញុំដូចជាបងប្អូនអីគឺយប់មិញអេនីហ្នឹងណាគេបានរត់ចេញពីផ្ទះ រត់ចេញពីផ្ទះ ឥឡូវនេះមិនដឹងគេទៅដល់ណាទេ អឺមេនិយាយចឹងហើយខ្ញុំមានរឿងប្រាប់មីឯងមួយថ្ងៃមុនខ្ញុំទៅញ៉ាំអីជាមួយមិត្តភក្តិខ្ញុំនៅកញ្ចុះពេលដែលខ្ញុំចេញពីកញ្ចុះវិញជួបអេនីនៅម្ដុំហ្នឹងដែរហើយស្រាប់តាពេលហ្នឹងអេនីដើរចេញពីកញ្ចុះមកដើរជាមួយម្នាក់ប្រុសហ្នឹងណា ពេលដល់ដើរមកធំក្លិនប្រៃធំក្លិនស្រាងោហ្មងខ្ញុំមិនដឹងថាម្នាក់ប្រុសហ្នឹងធ្វើស្អីខ្លះជាមួយអេនី ចង់ដឹងដល់ហើយថាម្នាក់ប្រុសហ្នឹងណាគេ អើយទិញស្អីទៀតនេះអីចេញលុយរហូតហ្មងហឹមស្ករដល់គោតាខ្ញុំវាល្បីថាឆ្ងាញ់ហ៎មើលសាក់មួយមើលហឹមឆ្ងាញ់របស់គេតា ជាការឈឺចាប់ដែលគេគិតថាសម សាក់ម្ដាយវិដៃមែន អ្នក មួយវាដាក់ភ្លាមចាញ់ភ្លាមហ្មងបែសេះដាក់យកសេះតាម ទៅស្រឡាញ់មនុស្សប្រខូចដឹងរួចហើយថាបែប តាមប៉ុណ្ណឹងចាញ់ចិត្ត បងយ៉ារ៉ូថ្ងៃហ្នឹងមកឯងតនេអត់ជួយជូនអូនទៅជួបមិត្តភក្តិអូនបន្តិចណា អើយទៅអីទេអូនអូនឯងឃើញបងពុះរវល់ទេ តើជូនទៅតមួយផ្លែទេព្រោះអីអូនមានការសំខាន់ត្រូវនិយាយមួយវីហ៎ អីនេះមិនចេះស្ដាប់គ្នាអញ្ចឹងអូនឯងឃើញបងពុះរវល់ទេអឺមកបងជូនទៅក៏បានដែរណាមិញអបងសុំទោសផងណាដោយសារបងអារម្មណ៍អត់ល្អបានបងមួម៉ៅដល់ឯងអញ្ចឹងណា ចាអត់អីទេ អូនេះឯនេះអីបានខ្លួនឯងកំងបងចេញលុយហើយ អូយស្ករទៅដោះគោ ហើយនឹង scrap អូនឯងកំងនេះ អឺអូនឃើញស្ករទៅដោះគោហ្នឹងគេញ៉ាំឆ្ងាញ់ហើយល្អហើយ scrap ហ្នឹងអូនឃើញគេប្រើច្រើនប្រើទៅសអញ្ចឹងបានអូនកំងមកហ្នឹងណា ហើយអូនឯងកុំភ្លេច scrap ផងណា scrap ឲ្យវាសឲ្យបងកាន់តែស្រឡាញ់យឺហ៎ ចា មកបងជួយទុកឲ្យតោះយើងឆាប់ទៅកុំឲ្យយប់តាន់ តោះ តោះ អ្នកផ្សេងគេប្រាប់មិនតទូការពិតបែបបិទភ្នែកស្រឡាញ់ ភីងភីងឯងចាំនឹងសិនណាចាំខ្ញុំទៅទិញទឹកឲ្យញ៉ាំ ភីងអានេះអានេះហែងបាត់ទៅណាហែងដឹងអត់ថាបងដាកំពុងតែតាមហឺហែងហែងដឹងអត់ ហែងកុំប្រាប់ថាយើងមករកហែងណា ហែងកុំប្រាប់ថាហែងទៅជាមួយមនុស្សប្រុសម្នាក់ហ្នឹងណាហែងគិតអីគេអេនេះយើងគិតថាមនុស្សប្រុសម្នាក់ហ្នឹងអត់ល្អឯណាយើងឃើញគាត់ចេះជួបបរិយទៀតហ៎ ភីងមីហែងចូលចិត្តមើលមនុស្សតែសបកក្រៅម៉េះបងយ៉ារ៉ូគាត់ចេះជួបប្រៃមែនម៉ែប្រកាសថាគាត់មនុស្សមិនល្អណាយើងណាមករកហែងដោយសារយើងនឹកហែងបើយើងដឹងថាយើងមករកហែងហែងមកបដៅក្បាលយើងអញ្ចឹងណាក៏យើងមិនមករកហែងដែរឥឡូវយើងទៅវិញក៏បានដែរ អេនេះនិយាយគ្នាសិនណាអេនេះ អានេះបាត់តាណាម៉ានថ្ងៃហីអត់ចូលផ្ទះយើ ហើយណាគេ អាមួយហ្នឹងមែនដែលនាំឯនេះអញរត់ចេញផ្ទះ អើម៉េចហើយបញ្ជាក់ខ្លួនហើយ ភីងឥឡូវយើងទៅតាមអេនេះ ខ្ញុំគិតថាមិនបាច់តាមអេនេះទេខ្ញុំខ្លាចមានរឿងកាន់តែធំជាងហ្នឹងណា អត់ទេត្រូវទៅទៅបើសិនជាបដ ாய் អេនេះអញ្ចឹងទៀតអត់កើតទេទៅតាមមើលអេនេះឲ្យដឹងកន្លែងណាហើយទៅ5ដាមកមកឡើងទៅមក ឯនេះចាំបងជូនឲ្យទៅញ៉ាំអីតោះឡើងឡានណា អឺបងយ៉ារ៉ូចាំបន្តិចណាខ្ញុំដូចភ្លេចយកទូរស័ព្ទមកម៉ែចាំហ្នឹងសិនណាខ្ញុំទៅយកទូរស័ព្ទផ្លែត អឺចឹងលឿនតិចណា ម្ដុំនឹងឯដឹងដែលហូប្រាប់ថាឃើញអេនីបងយ៉ារ៉ូ ដាអូនឯងមកនឹងត្រីឬមួយក៏មហោបងម៉េចនឹករសជាតិចាស់មែន ថោកថោកខ្លាំងណាសំដីស្មោះក្រមអញ្ចឹងក៏លោកឯងនិយាយចេញមកដែរបែកគ្នាយូរហើយសន្តានមិនដូរសោះបងយ៉ារ៉ូពួកយើងកុំបែកគ្នាអីណាអូនសុំបងពួកអូនស្រឡាញ់បែងខ្លាំងណាស់ណា ខ្ញុំមកចេះរស់នៅជាមួយមនុស្សដែរខ្ញុំត្រូវការអ្នកថ្មីយើងយល់ទេ តែអូនធ្វើឲ្យខុសបើសិនជាអូនខុសត្រង់ណាអូននឹងកែដើម្បីបើឯងណា យើងសាំតបាយច្រើនមែនខ្ញុំយកយើងគ្រាន់តែដកអារម្មណ៍ខ្ញុំមកពេលឥឡូវខ្ញុំមានអ្នកថ្មីហើយយើងបែកគ្នា បងយ៉ារ៉ូបងយ៉ារ៉ូ ដូរឲ្យបងដូរទៅណាបងនៅតែជាបងតាដូរតាណៃតាឥឡូវឡើងស្អាតជាងមុនទៀតជ្រុលជាមហោបងដល់កន្លែងចឹងហើយបងទទួលយកណៃវិញក៏បានដែរ បងយ៉ារ៉ូថៃណា នូប្រលអូនអូស្រឡាញ់មិនកើតទេវិញចិត្តតែមនុស្សដែលស្មោះត្រឹមកា